ភាពខុសគ្នារវាងព្រះពុទ្ធសាសនានិងព្រហ្មញ្ញសាសនាព្រហ្មញ្ញសាសនាគឺជាសាសនាដែលបង្កើតឡើងដោយមនុស្សប៉ុន្តែយកព្រះព្រហ្មនឹងជាអាទិទេពណាជាជំនឿរបស់មនុស្សក៏ប៉ុន្តែយកឈ្មោះអាទិទេពនឹងយកមកគោរពណាមានព្រះសំខាន់3នៅក្នុងព្រះព្រហ្មនៅក្នុងព្រហ្មញ្ញគឺមានព្រហ្មព្រះព្រហ្មនោះហើយមានព្រះវិស្ណុហើយនិងព្រះសិវៈនឹងមាន creator god ព្រហ្មនឹងហៅថា creator ជាព្រះបង្កើតណាហើយព្រះវិស្ណុនឹងគឺ protector ជាអ្នកការពារហើយព្រះសិវៈនោះជាអ្នក destroy ណាបំផ្លាញពីណាដែលមិនជឿព្រហ្មនោះឯងហ្នឹងតែគេមានកំណត់ថាអញ្ចឹងនឹងហើយអង្គទេវៈគេច្រើនច្រើនច្រើនលៀនណាទេវៈដែលគោរពព្រះម៉ែនេះប្រម៉ែនោះប្រម៉ែនេះប្រម៉ែនោះនឹងនៅក្នុង Hindu នឹងមានដល់ទៅ33លៀនព្រះនោះច្រើនអញ្ចឹងដែរដែលអ្នកកាន់ក្នុង Hindu នឹងត្រូវគោរពព្រះច្រើនអញ្ចឹងតែបងរៀបចំនៅប្រម៉ែនេះប្រម៉ែនេះម្នាក់មិនច្រើនអញ្ចឹងរៀបច្រើនណាខ្មែរយើងដែលយកអតិពលព្រហ្មញ្ញមករៀបបានតិចតិចទេបើមិនរៀបវិញមិនដឹងស្អីខ្លះគឺរាប់ប្រម៉ែនេះប្រម៉ែនោះឡើងណាច្រើនមែនទែនណាហើយព្រះពុទ្ធសាសនាជាអ្វីតាមពិតបើយើងប្រែសាសនាតាមវចនានុក្រមដែលយើងធ្លាប់ចេះព្រះពុទ្ធសាសនាមិនគួរហៅថាសាសនាទេតែបើយើងប្រែតាមអ្វីដែលយើងចេះដឹងពីពាក្យបាលីហៅពុទ្ធសាសនាបានដូចជាសัพពបាសៈអកការណังកុសលសោបសੰបទាសិចិត្តប្រយោបតបណังអេតੰពុទ្ធានាសាសណังនឹងយើងអាចប្រែថាសាសនាបានប្រែថាពាក្យបង្រៀនពាក្យព្រានបដៅការបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធហើយដល់ទៅពាក្យថាសាសនានៅក្នុងវចនានុក្រមគឺត្រូវសរសេរដោយអ្នកដែលយល់សាសនាដែលជាពហិរៈសាសនាអ្នកនិយាយគឺសំដៅដល់ pay respect to the god in the major គឺតើនិយាយលេខខ្មែរហ្នឹងគឺចង់និយាយថាសំដៅទៅដល់ជំនឿដែលគោរពជឿចំពោះព្រះជាម្ចាស់នឹងពាក្យថា religion គឺសំដៅយកជំនឿនឹង no reason no question គឺត្រូវតែជឿថាព្រះហ្នឹងជាអ្នកបង្កើតនឹងចឹងនឹងហើយសាសនាដូចច្រើនក៏អញ្ចឹងនេះស្តៀងគ្នាទេនៅក្នុងយេស៊ូក្នុងអ៊ីស្លាមអីចឹងគឺមានជំនឿទៅលើអាទិទេពដែលអស្ចារ្យនៅលើឋានសួគ៌នឹងចឹងហើយដល់ទៅព្រះពុទ្ធសាសនាយើងអាចហៅសាសនាអញ្ចឹងវាអត់មានជំរើសយើងអាចហៅថាព្រះពុទ្ធសាសនាប៉ុន្តែមិនមែនប្រែថាបង្រៀនមនុស្សឲ្យជឿជាក់ទៅលើព្រះអង្គនោះទេតាមពិត
ពាក្យអវាទពាក្យបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធនឹងសាសនារបស់ព្រះអង្គបង្រៀនឲ្យមនុស្សកើតសទ្ធានិងបញ្ញាអញ្ចឹងណាឲ្យមនុស្សមានសទ្ធានិងបញ្ញាដរាបណាមនុស្សមិនតន់យល់មនុស្សអាចបដិសេធបានចាត់ទុកថាមិនមានឧបនិស្ស័យពេលណាដែលយើងស្ដាប់យល់ចូលចិត្តហើយថាជាទ្រឹស្ដីល្អជាមាគ៌ាល្អយើងក៏កាន់យកគោរពប្រតិបត្តិទៅនេះគឺធម្មតានៅក្នុងពុទ្ធសាសនានឹងគឺអញ្ចឹងអញ្ចឹងហើយបានជាគ្មានពាក្យបង្ខំថាមនុស្សគ្រប់គ្នាត្រូវគោរពពុទ្ធសាសនាទេអត់ទេពីព្រោះពនាមរបស់ព្រះអង្គក៏មានពនាមថាបរិសតមសារតថេទូនមានបានចំពោះបរិសដែលមានឧបនិស្ស័យនឹងអញ្ចឹងហើយយោមសួរតទៅទៀតថាតើទំនៀមទម្លាប់ណាគួររក្សាហើយទំនៀមទម្លាប់ណាគួរលះបង់យើងរាប់មិនអស់ទេប៉ុន្តែគ្រាន់តែគិតថាណាដែលវាខ្ទាស់ជាមួយនឹងហេតុផលគឺមិនត្រូវគ្នាជាមួយនឹងធម៌របស់ព្រះសម្មាសម្ពុទ្ធទេធម៌របស់ព្រះសម្មាសម្ពុទ្ធគឺពាក់ព័ន្ធទៅលើហេតុនិងផលណាប្រសិនបើមិនសមហេតុផលទេព្រះអង្គមិនឲ្យធ្វើសូម្បីតែក្នុងវិន័យក៏ដោយបើមិនច្បាស់នៅក្នុងចិត្តក៏ព្រះអង្គមិនឲ្យធ្វើដែរសំខាន់គឺឲ្យច្បាស់លាស់ឲ្យសិក្សាឲ្យច្បាស់លាស់ចាំធ្វើហើយបើរៀបរាប់អំពីអំពើកម្មឬក៏ពិធីកម្មណារាប់មិនអស់ទេពីព្រោះពិធីកម្មមនុស្សជាអ្នកបង្កើតមនុស្សជាអ្នកបង្កើតយើងមិនអាចថាណាខុសណាត្រូវបានទេប៉ុន្តែអ្វីដែលយើងអាចគិតពិចារណាបានម្យ៉ាងគឺអំពើនឹងមិនប្រព្រឹត្តទៅដើម្បីសេចក្តីវង្វេងការធ្វើនឹងមិនមែនប្រសាហេតុផលការធ្វើនឹងមិនដើម្បីឲ្យកើតរាគៈទោសៈមោហៈអញ្ចឹងការធ្វើទាំងអស់ដែលជាបដិបទាននាំទៅរកសេចក្តីចម្រុងចម្រើនប្រាជ្ញាស្មារតីហើយកំចាត់បង់នៅរាគៈទោសៈមោហៈអំពើនោះទោះបីជាហៅថាព្រះពុទ្ធសាសនាក៏ដោយមិនមែនក៏ដោយអំពើនោះព្រះអង្គឲ្យធ្វើអញ្ចឹងណាគឺព្រះអង្គឲ្យធ្វើអញ្ចឹងពីព្រោះព្រះអង្គជួនកាលព្រះអង្គមិនមែនយល់អ្វីដែលព្រះអង្គត្រាស់ដឹងខ្លួនឯងមកសម្ដែងទាំងអស់ទេបើឧទាហរណ៍ក្នុងនិគមហ្នឹងស្រុកហ្នឹងនិគមហ្នឹងគេធ្វើរបស់មួយត្រឹមត្រូវហើយព្រះអង្គទៅឃើញថាត្រឹមត្រូវហើយព្រះអង្គថាធ្វើតទៅទៀតចុះមានន័យថារាល់អំពើណាក៏ដោយបើវានាំមកនៅសេចក្តីសុខសេចក្តីចម្រើនព្រះអង្គមិនលុបបំបាត់ទេហើយព្រះអង្គមានតែគ្រប់គ្រងឲ្យធ្វើតទៅទៀតឲ្យតែវាចំរើនយល់ទេចម្រើននេះមានហេតុផលនឹងអញ្ចឹងទីហោដូចជានៅដែនវជីអញ្ចឹងព្រះអង្គសរសើរពីអបរិហានិយធម៌7នេះមិនមែនជាធម៌ក្នុងសាសនាទេប៉ុន្តែជាទម្លាប់ជីដូនជីតាគេធ្វើអញ្ចឹងនឹងទី1ពួកស្ដេចវជីនឹងប្រជុំគ្នារឿយរឿយទី2លើកលែងការប្រជុំរឿយរឿយហោម្យ៉ាងទៀតចេតដីចាស់ចាស់ដាក់ដូនតាពីដើមមកដែលគេនាំគ្នាគោរពហ្នឹងគេនាំគ្នាគោរពរឿយរឿយព្រះអង្គសរសើរទាំងអស់ណាជាអំពើល្អឃើញណាជាអំពើល្អព្រះអង្គថាធ្វើតទៅទៀតចុះណាហើយសរសើរទៀតផងហើយមិនរំលោភបំពានស្ត្រីរឿងហ្នឹងសិតតែល្អឃើញណាគេប្រកាន់ច្បាប់គេអញ្ចឹងហើយគេគោរពចាស់ព្រឹទ្ធាចាព្រះអង្គសរសើរទៀតមិនបាច់បញ្ញត្តិថែមមើលថាវាត្រូវហើយឲ្យធ្វើតទៅទៀតអញ្ចឹងព្រះសម្មាសម្ពុទ្ធមិនមែនសំដែងគិតតែពីអារម្មណ៍របស់ព្រះអង្គថាស្អីត្រូវតែស្ដាប់ព្រះអង្គទាំងអស់អ្នកឯងត្រូវតែបោះបង់ទាំងអស់អត់ទេ
គឺមើលឃើញថាណាដែលគួរប្រព្រឹត្តទៅមិនដើម្បីសេចក្តីចម្រើនព្រះអង្គក៏មិនបំបត្តិដែរប៉ុន្តែព្រះអង្គសម្ដែងមួយផ្សេងទៀតឲ្យយើងជ្រើសរើសមួយទៀតឲ្យយើងជ្រើសរើសឧទាហរណ៍ដូចជាអគិតតតៈអគិតតតៈនឹងមានសិស្សឡើង 10,000 នាក់ហើយគាត់ណែនាំសិស្សរបស់គាត់នឹងឲ្យទៅយកខ្សាច់ពីបាតស្ទឹងមក100ពេលដែលបប្រតិបត្តិធម៌នឹងហើយសម្រាប់ញាតិបរិស័ទមកពីដែនទាំង3នឹងរាល់មួយខែឬក៏កន្លះខែម្ដងនឹងក៏តែងតែប្រាប់ថាអ្នកឯងចូលយកដើមឈើជាទីពឹងណោះឈើណាធំធំនឹងយកពឹងទៅហើយជាដីណាចាស់ចាស់នឹងថ្វាយអង្គមទៅសំសុកឬក៏ព្រៃជ្រៅដែលមានទេវតានឹងជាទីពឹងដល់ព្រះអង្គសួរសួររឿងនឹងសួរថាអ្នកឯងណែនាំបរិស័ទរបស់អ្នកយ៉ាងម៉េចណែនាំអញ្ចឹងដោយថ្មរៀបរាប់មិញអញ្ចឹងវាអត់មានឲ្យកើតបញ្ញាអីសោះឲ្យទៅគោរពដើមឈើឲ្យទៅគោរពអារាមចាស់ចាស់ឲ្យទៅគោរពអតីតព្រៃមែនព្រះអង្គវេសរណាងយន្តិបពតានិវរិយជាអារាមរុក្ខជាតិជានិភយមនុស្សតចិតានេះប៉ុន្តែព្រះអង្គក្រំតែប្រាប់ថាណេតាំងខោសរណាងខេមាំងនោះមិនមែនជាទីពឹងដ៏ក្សេមទេមានទីពឹងមួយទៀតដ៏ក្សេមជាងហ្នឹងព្រះអង្គមិនថាឈប់ធ្វើណាមិនប្រាប់អញ្ចឹងទេណាក្រំប្រាប់ថាណេតាំងខោសរណាងមុតតមាំងនោះមិនមែនជាទីពឹងដ៏ក្សេមទេណេតាំងសរណៈមេកមៈសពតុខាបពុជតិបុគ្គលមិនដែលរួចផុតទុក្ខដោយសារយករបស់អញ្ចឹងអញ្ចឹងជាទីពឹងទេព្រោះវានៅតែប៉ុណ្្នឹងមានបានចម្រើនប្រាជ្ញាស្មារតីអីធ្វើមែនគាត់ឲ្យធ្វើមែនជាប្រប្រែងនៃមែនប៉ុន្តែវាមិនរួចជាផុតទុកវានៅតែប៉ុណ្្នឹងម៉ែមកធ្វើតែប៉ុណ្្នឹងកូនមកធ្វើតែប៉ុណ្្នឹងបានស្អីវាមិនឃើញបានអីបានព្រះអង្គប្រាប់ថាយោជពុទ្ធេញធម្មញ្ញសង្ខេញសារណង្កតោលោកបកលិណាយកប្រពុតព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកហើយសម្បញ្ញាយបសតិមានបញ្ញាឃើញច្បាស់នៅសច្ចៈធម៌គឺទុក្ខសច្ចៈទុក្ខសមុទយៈនិរោធមគ្គអេតង្ខោសារណមុតតមងបល័យខាងលើនោះនេតង្ខោអាត្មាថាច្រឡំគ្នានេះថែមនេតង្ខនៅខាងលើអេតង្ខនៅខាងក្រោមបងថានោះទៅបាននៅទីពឹងដល់ប្រសាជាទីពឹងដល់ក្សេមខ្សានបុគ្គលរួចផុតទុក្ខបានដោយទីពឹងទាំងនេះគឺមានប្រតនៈត្រៃនឹងជាគោលហើយចម្រើនបញ្ញាឃើញច្បាស់នៅកងទុកហើយលះហេតុដែលនាំឲ្យកើតទុកអញ្ចឹងសរុបមកគឺការចម្រើនបញ្ញាទើបរួចផុតទុកបាននឹងអញ្ចឹងឲ្យប្រៀបធៀបថាតើណាគូលះណាគូចម្រើននឹងអាចនិយាយត្រឹមអំពើកម្មនឹងគឺយើងសនុកគិតថាណាដែលវាមិននាំឲ្យចម្រើនបញ្ញាមិនចម្រើនសេចក្តីសុខផ្លូវចិត្តពិតប្រាកដនៅទុបីវាមានពីណាក៏ដោយត្រូវតែលះបង់ទៅគឺពួកអត់ប្រយោជន៍ប៉ុន្តែណាដែលវាធ្វើទៅវានាំឲ្យយើងកើតបញ្ញានាំឲ្យយើងមានសេចក្តីសុខស្ងប់និងធ្វើតទៅទៀតទៅហើយពាក្យដែលព្រះសម្មាសម្ពុទ្ធសម្ដែងមិនមែនសត្វពាក្យព្រះអង្គទាំងអស់ជួនកាលព្រះអង្គលើកពាក្យរបស់តាបោះមុននិយាយណាឲ្យតពាក្យនឹងត្រូវឬក៏ពាក្យរបស់ស្រីមកឬក៏ពាក្យរបស់អីផ្សេងណាដែលនិយាយត្រូវទេអត់ដូចជាព្រះអង្គលើកពាក្យរបស់លើលោមហោសត្វមហោសត្វនឹងមិនព្រះអង្គលើកទៅណាជាមុនដែរប៉ុន្តែពាក្យនឹងពាក្យត្រូវព្រះអង្គយកមកបរិយាយយើងទៀតព្រះអង្គពុទ្ធចឹងហ្នឹង